អូអានេះប្រដាប់លុញឃ្លៀកហ្នឹងចុះម្នាក់ឯងសោះពូប្រើច្រើនម្ល៉េះហើយប្រដាប់លុញឃ្លៀកហ្នឹងមិនបានមកនៅជាមួយខ្សែក្បាត់ហ្នឹងថៃអងមានការអីមែនបានមកហើយខ្ញុំដល់បន្ទប់ចឹងអាអមហោហ្នឹងណាពួកយប់ឡើងឃើញខ្លួនឯងចុះទៅចាក់សោដល់ក្រោមហ្នឹងរាល់ថ្ងៃអូថ្ងៃហ្នឹងវាអត់ឃើញចុះទៅថៃខ្ញុំទៅងូតទឹកភ្លំសាក់ហើយអត់លឺអមអូអត់លឺចឹងណាហើយចឹងនេះម្នាក់ឯងសោះមិនគូប្រើប្រដាប់លុញឃ្លៀកហ្នឹងច្រើនម៉េចអឺតែខ្ញុំផលចោះពេកហ្នឹងតែពេលហ្នឹងទៅខ្ញុំទិញយកច្រើនយកមកទុកហ្នឹងទៅខ្ញុំទិញច្រើនដងអូអឺបើជ្រុលច្រើនចឹងហើយឥឡូវអ៊ំយកមួយណាតែឯងពួកអ៊ំវាចិត្តអស់ហើយអ៊ំជុកចិត្តប្រាដែរហ្នឹងណាអ៊ំជុកចិត្តដែរវិតាវិតាណាយកសោមកចាក់ទ្វារវិតាទេវាទៅណាទៅហើយមួយថ្ងៃហ្នឹងទៅអត់ឃើញចោះក្រុមសោះទៅណាវាឬក៏វាចេញក្រៅបាត់ហើយវិតាអើវិតាអើយតើណាវ៉ៃយកសោមកអីមកចាក់ទ្វារនេះអញឆ្ងល់ដល់ហើយបងតើណាវាអាវិតាអត់ឃើញមែនហ្នឹងហើយទៅណាបាត់ទៅឆ្ងល់ដល់ហើយនេះចុះបើឲ្យស្រីហៅវាមិនលឺសោះនឹងវាទៅណាវាអូអានេះប្រដាប់លុញឃ្លៀកហ្នឹងចុះម្នាក់ឯងសោះគួរប្រើច្រើនម្ល៉េះហើយប្រដាប់លុញឃ្លៀកហ្នឹងមិនបានមកនៅជាមួយខ្សែក្បាត់ហ្នឹងវាថៃអងមានការអីមែនបានមកហើយខ្ញុំដល់បន្ទប់ចឹងអើអមហោហ្នឹងណាពួកយប់ឡើងឃើញខ្លួនឯងចុះទៅចាក់សោដល់ក្រោមហ្នឹងរាល់ថ្ងៃអូថ្ងៃហ្នឹងវាអត់ឃើញចុះវាថៃខ្ញុំទៅងូតទឹកភ្លំសាក់ហើយអត់លឺអមអូអត់លឺចឹងណាហើយចឹងនេះម្នាក់ឯងសោះមិនគួរប្រើប្រដាប់លុញឃ្លៀកហ្នឹងច្រើនម៉េចអឺតែខ្ញុំផលចុះពេកហ្នឹងតែពេលចឹងទៅខ្ញុំទិញយកច្រើនយកមកទុកហ្មងទៅខ្ញុំទិញច្រើនដងអមអឺបើជ្រុលច្រើនចឹងហើយឥឡូវអមយកមួយណាថ្ងៃពួកអមវាចិត្តអស់ហើយអមជុកចិត្តប្រាដែរហ្នឹងអមជុកចិត្តដែរនេះម៉ែនិយាយថាមានខោអាវអត់បើមានមកយកទៅបោកឲ្យព្រោះម៉ាក់បោកខោអាវម៉ាក់ដែរខោអាវទៅមកបន្តិចហ្នឹងចាំអត់ទេស្អែកអវិតាដាក់បោកហើយយកទៅម៉ែទៅបោកខោឲ្យទៅយកម៉ែអេតាយកក៏បោកបានដែរស្អែកអវិតាស្អែកអវិតាគ្នាហត់គ្នានឿយណាកាងារ100ចំពុះមកយកមកម៉ាក់យកទៅដាក់ម៉ាស៊ីនបោកឲ្យលឿនឃើញថាអាយតិចចាំពីរឿងពេញតិចចាំនេះអើយគេបោកពេលយកព្រឹងព្រលឹមឡើងគេហាលទៅស្អីគ្នាស្អីគ្នាមកចាប់ហើយអាទៅងប់អាទៅងប់ឯងដូចមិនចឹងទេអាទៅងប់ឯងធំចឹងនេះក៏ទូចម៉េចលោកអាទៅងប់អវិតាអាទៅងប់អវិតាមិនមកមកនៅក្នុងកធាត់ប្រែកនឹងវិញមកឯងមកទីនេះមកញ៉ាំមកគេនឹងញ៉ាំដែរមកអញ្ចឹងកងញ៉ាំមែនញ៉ាំមែនអានេះគេញ៉ាំដើម្បីគេអានឹងជួយបីរសជាតិគេញ៉ាំតែដើម្បីជួយសម្រួលប៉ះរវាងអាធ្វើឲ្យយើងស្រក់ខ្លាញ់ដាំដៃខ្លាញ់ក្បាលពោះហើយដូចយើងអត់មានហេតុពេលហាត់ប្រាណអញ្ចឹងជួយវាសក់កាឡូយើងបានលឿនបានល្អហ្មងយល់ទេអត់ប៉ះពាល់សុខភាពទេអានេះជួយបណ្ដឹងចិត្តអាស៊ីតជួយអីយើងទៅជួយបានច្រើនអញ្ចឹងបងក៏ញ៉ាំម៉ែក៏ញ៉ាំគឺញ៉ាំទាំងអស់គ្នាជួយបីរសជាតិរបស់ក្រុមហ៊ុន A សក់នោះគឺល្អហ្មងហើយមានបីរសជាតិហ្នឹងដូចជាក្រូចអាបងញ៉ាំនេះដូចជាប៊្លូប៊េរីហើយគេមាននេះរសជាតិជីនេះបងយកចិត្តដែរនេះសួរញ៉ាំណាស់ទៅជួយកូនក្មេងចឹងបងណាជិះមើលអស់តែមកកញ្ចប់នោះពីកញ្ចប់ទៅមើលបងឲ្យទៀតដឹងតែស្រក់កាឡូហើយក៏3-4កាឡូដែរណាឥឡូវយើងចង់មានសាច់ទេនេះហ្នឹងហើយបងអាចហាខ្លួនឯងបងឡើងកាឡូនេះជាមួយសាច់ញ៉ាំណាហើយឡើងលើទៅអីអ ត់បាយនឹងក្រុមនេះហើយឡើងលើទៅអីខ្ញុំភ័យចង្វាក់ម៉ែម៉ាយធ្វើបបដូចតាមសើមគេចំណាត់ខ្មាំងគេអីចុះឯងធ្វើលោមនេះឯងឡើងទៅអីអីបំលោមបិចខ្ញុំឡើងទៅលើមើលក្រុមមានសម្រាប់ជើងមនុស្សសម្រាប់អីផ្លៃនៅលើអត់មានណាផ្លៃនៅលើនឹងទេនៅលើនឹងមានតែអវិតាទេ
ហើយឡើងទៅធ្វើស្អីយើងមើលការគាត់ត្រូវឯងបើវិតាវិបត្តិវាមិនអីស្រួលទេតាតែនិយាយឲ្យវិតាខ្ញុំមិនយល់វិតាខ្ញុំទៅមើលបន្ទប់ផ្សេងផ្សេងទៀតតាបាទទេបន្ទប់ឯងនៅក្រុមឯងនៅក្រុមហ្នឹងឯងអត់មានឲ្យឡើងទេទៅកុំឡើងចូលបន្ទប់វិញព្រាមយូរយូរទៀតខ្ញុំអត់មានសិតជន់ឡើងឡើងជន់លើទេអត់បាទទេមានសិតមានសិតអីទៅចូលបន្ទប់បាច់ជាច្រើនទេអាខ្លាខូចអ៊ំមិនមានការអីមែនអ៊ំអត់មានការស្អីទេណែហើយនឹកឃើញមិនបាត់ដៃអត់អត់ខ្លោះទ្វារហ៎នៅតែមានបាត់ដៃអត់ខ្លោះទ្វារខ្ញុំផ្លិចណាអ៊ំលើក្រោយអត់មានផ្លិចទេណាដេកត្រូវខ្លោះទ្វារជាប់ឮអ៊ំហេអ៊ំមិនធ្វើភ័យភ័យចឹងមានចោលចូលទេមែនអត់មានចោលទេតែអាមួយនឹងវាខ្លាំងជាងចោលទៀតយើងត្រូវតែប្រយ័ត្នឥឡូវអ៊ំដេកនឹងដែរណាអ៊ំមិនកើតមកសម្រាប់ខ្ញុំមិនកើតអ៊ំអត់អីទេអ៊ំដេកនឹងដែរអ៊ំយល់សាប់ឲ្យល្អទេត្រូវតែដេកនឹងអ៊ំដេកនឹងដែរទៅមកដេកមក